អ្នកទាំងអស់គ្នាយប់ហ្នឹងគឺខ្ញុំហែក Free Fire ទៀតហើយខ្ញុំសូមពឹងចិត្តអ្នកទាំងអស់គ្នាម្នាក់មួយសូមជួយចុច Subscribe ជួយ Like ឆ្នាំ YouTube ខ្ញុំម្នាក់មួយមកនិងលើក្រោយខ្ញុំចេញវីដេអូថ្មីៗទៀត